បាទថ្ងៃនេះ Channel Idea TV សូមលើកយកនៅផ្ទាំងចម្លាក់មួយនៃប្រាសាទអង្គរវត្តដែលនិយាយតាក់ទងអំពីឋាននរកនិងឋានសួគ៌បន្តពីភាគមុនៗផ្ទាំងនេះមានប្រវែង60ម៉ែត្រតាមរយៈរូបចម្លាក់និងអក្សរចារឹកខ្លីៗក្បែរនោះយើងដឹងថាឆាកនេះពិពណ៌នាអំពីឋាននរកនិងឋានសួគ៌ពីដើមដល់ពាក់កណ្ដាលផ្ទាំងយើងឃើញមាន3ថ្នាក់ត្រួតលើគ្នាគឺជាតំណាងឋានទាំង3នៃលោកអក្សរចារឹកខ្លីៗក្បែររូបទាំងនោះបានឲ្យយើងដឹងពីព័ត៌មានជាច្រើនថ្នាក់លើគឺឋានសួគ៌ថ្នាក់កណ្ដាលគឺឋានមនុស្សលោកនិងថ្នាក់ក្រោមគឺឋាននរកនៅខាងដើមអ្នកបានសម្រេចមគ្គផលបានធ្វើដំណើរឡើងទៅឋានសួគ៌ថ្នាក់នេះមិនសូវខុសពីថ្នាក់កណ្ដាលទេហើយនៅថ្នាក់កណ្ដាលនេះយើងឃើញមនុស្សលោកប្រុសស្រីតែងខ្លួនហឺហាបាំងខ្លោះកាន់ផ្លិតជីសេះដើរឬជីអង្រឹងស្នែងទាំងអស់គ្នាធ្វើដំណើរឆ្ពោះទៅមុខនៅកណ្ដាលផ្ទាំងចម្លាក់ព្រះយមរាជគង់លើសត្វក្របីទ្រង់មានដៃ18ដែលសុទ្ធតែកាន់ដំបងទាំងអស់ទ្រង់កំពុងត្រួតពិនិត្យការកាត់ទោសដែលប្រព្រឹត្តទៅនៅមាត់ច្រកចូលទៅឋាននរកជំនួយការ2នាក់អង្គុយក្រោមខ្លោះនៅខាងមុខព្រះអង្គមានឈ្មោះថាព្រះធំដែលកាត់ក្តីតាមទង្វើរបស់បុគ្គលម្នាក់ម្នាក់កាលនៅរស់និងព្រះចិត្តកប់មានដំបងនៅក្នុងដៃដែលដឹងនឹងគាត់ត្រារាល់អំពើជន់គ្រប់រូបអ្នកបានសាងបាបត្រូវគេចាប់បោះទម្លាក់ទៅឋាននរកអ្នកសាងបុណ្យត្រូវឡើងឋានសួគ៌អក្សរចារឹកខ្លីៗប្រាប់ថាឋាននរកមាន32ជាន់ឯឋានសួគ៌មាន37ជាន់ចាប់ពីត្រង់នេះទៅឆាកនេះរួមមកនៅតែពីរថ្នាក់វិញខាងលើគឺឋានសួគ៌ដែលមានពួកអ្នកបានសម្រេចមគ្គផលរស់នៅដោយសប្បាយរីករាយក្នុងវិមានអណ្ដែតជាមួយក្រុមគ្រួសារនិងអ្នកបម្រើឯនៅខាងក្រោមវិញគឺឋាននរកដែលមានពួកសត្វនរកកំពុងរងទុក្ខទោសគ្រប់បែបយ៉ាងពួកពេជ្ឈឃាតមានមាឌធំធំមាំមាំប្រាសាទកំណាជាជំនួយយើងអាចឃើញទណ្ឌកម្មប្លែកៗដែលអ្នកទោសស្គមកំប្រឹងកំពុងទទួលតាមកំហុសរបស់ខ្លួនជាឧទាហរណ៍អ្នកលួចទ្រព្យសម្បត្តិអ្នកដតីត្រូវគេចាប់បំបាក់ឆ្អឹងអ្នកលួចចំណីត្រូវមានមាត់ប៉ិនគូតម្ជុលអ្នកកុហកត្រូវគេយកដំបងញាត់ចូលទៅក្នុងមាត់នេះគឺជាព័ត៌មានខ្លីដែលនិយាយអំពីតោងអំពីព្រះយមរាជឬព្រះយមតាមជំនឿសាសនាហិណ្ឌូព្រះយមរាជជាអ្នកត្រួតត្រាឋាននរកនិងជាចៅក្រមកាត់ទោសមនុស្សក្រោយពេលស្លាប់ហើយក៏ជាទេវៈប្រចាំទិសខាងត្បូងដែរក្រោយពេលស្លាប់ទៅព្រលឹងរបស់មនុស្សគ្រប់រូបត្រូវគេនាំទៅបង្ហាញខ្លួននៅមុខព្រះយមរាជដើម្បីឲ្យជំនួយការរបស់ទ្រង់កាត់ទោសក្រោមអធិបតីភាពរបស់ទ្រង់បញ្ជូនឲ្យទៅចាប់ជាតិក្នុងសម្បកខ្លួនមួយដល់ប្រសើរឬអាក្រក់ជាងមុនបញ្ជូនទៅឋានសួគ៌ឬឋាននរកតាមកម្មឬអំពើរបស់សមីជនក្នុងពេលរស់នៅទ្រង់គង់លើសត្វក្របីជាជំនិះឬលើរទេះអូសដោយសត្វគោតាមព្រះពុទ្ធសាសនាព្រះយមរាជក៏ជាស្ដេចមច្ចុរាជដែរទ្រង់ត្រួតត្រាឋាននរកគ្រប់ជាន់ថ្នាក់ដែលជាកន្លែងទទួលទណ្ឌកម្មម្ដងអាសន្នមួយរយៈកាលបាទសូមអរគុណ